cầm bông ong cùi bảo smile khung thân áo bên lại cởi bít tia. Sợi dây đo chấm na rụm này, cứ chỉ nét chơi các bạn quân là một cái tàu. ដែលរួមមានការប្រយុទ្ធការការពារកិច្ចពិសត្រូវនិងការប្រើប្រាស់អាវុធជាដើមក្បាច់គុណមួយប្រភេទនេះគឺជាកេរមរតកបន្សល់ទុកដោយបុព្វបុរសខ្មែររាប់រយឆ្នាំមកហើយលោកជីវីចិត្តសប្រាំមួយឆ្នាំរូបនេះមានឈ្មោះសៅវ័នរស់នៅជាមួយស្វាមីនិងកូនៗ4នាក់ ក្នុងភូមិខ្វិតឃុំពងរោស្រុករលាភៀខេត្តកំពង់ឆ្នាំងលោកយាយសៅវ័ននៅចងចាំអតីតកាលបានយ៉ាងល្អទោះបីជាមានវ័យចំណាស់ទៅហើយក្តីលោកយាយរៀបរាប់ថាមិនបានរៀនក្បាច់គុនរបស់កតោពីគ្រូណាទេលោកយាយរំលឹកថាដោយសារការស្រឡាញ់និងមានចិត្តចង់ហាត់ក្បាច់គុនបុរាណនេះខ្លាំងដើម្បីទុកគ្រាន់ការពារខ្លួនកាលនោះក្នុងវ័យ15ឆ្នាំគាត់តែងតែលួចមើលជីតានិងឪពុករបស់គាត់ រួមទាំងមនុស្សប្រុសប្រមាណ23នាក់ទៀតហាត់រៀនក្បាច់គុនរបស់កតោនេះនៅតាមវាលស្រែក្នុងភូមិរៀនសាលាផងរៀនអនុលួចរៀនអានឹងផងវាចិត្តចង់ចិត្តចង់ថាចិត្តចង់មិនមកដល់លួចលេងលួចលេងតែងតែងអញ្ចឹងណាបាយបាយសៃតែឯងតែឯងរៀនហំហួនអញ្ចឹងដែរអត់អន់ឡាន ធ្វើត្រាប់តាមជីតានិងឪពុកដោយលោតវាយឬកាន់ដំបងនៅព្រៃក្បែរក្បែរផ្ទះនិងដោយមាននិស័យពីកំណើតមិនយូរប៉ុន្មានលោកយាយក៏ចេះក្បាច់គុណអាចល្មមនឹងការពារខ្លួនបានដូចគេដែរក្នុងភូមិក៏ដូចជានៅក្នុងចំណោមបងប្អូន7នាក់ស្រី2នាក់ប្រុស5នាក់មានតែលោកយាយទេជាមនុស្សស្រីដែលចេះក្បាច់គុណរបស់កតោនេះលោកយាយមានប្រសាសន៍ថាជីតានិងឪពុករបស់គាត់មិនចង់ឲ្យចេះក្បាច់គុណនេះឡើយពីព្រោះ ក៏ថាវាបបាក់អានឹងបបាក់កាន់ដំបងហ្នឹងបបាក់កាន់ដំបងហ្នឹងប្រកាន់ដំបងហើយវាកាន់ហើយអាឆ្នាំដៃនឹងក៏វាកាន់ដែរតែយើងកាន់តែកាន់អានឹងហើយគូមានគូដូចខ្ញុំប៉ាប៉ាហៀបគូអញ្ចឹងណាអូយມັນធម្មតាទេហៀបគូពីដើមមានតែ20ហៀលហើយក៏10ហៀលឡើង លុយកាក់ណាលុយសេណាដប់ហៀលឡើងរហូតដប់ហៀលនឹងហៀបគូអត់បានទេកូនឡៃណាក៏ថាយើងចេះអញ្ចឹងទៅយើងអាចទៅរហូតរឿងគេអីអញ្ចឹងណាក៏អត់ចង់ឲ្យយើងហ៊ានតែគួតទេថាយើងអួតដោយសារប្រទេសជាតិនៅពេលនោះមានអាសន្តិសុខអ្នកភូមិដែលមានកម្លាំងកាយមាំមួនរួមគ្នាហាត់គុណរបស់កតោនេះ ដើម្បីការពារភូមិស្រុករបស់ពួកគេតែប៉ុណ្ណោះលោកយាយសៅវ័នលើកឡើងថាកាលនោះពួកគេហាត់បានតែមួយឆ្នាំក៏បែកខ្ញែកគ្នាទៅចំណែកលោកយាយក៏ត្រូវបានគេកេណ្ឌចូលទៅក្នុងចលនានារីក្លាហានដើម្បីទាមទារឯករាជ្យពីបារាំងសេះយើងបានមួយឆ្នាំនឹងហ្មងពីព្រោះរួចតែពីនឹងគេមិនកេណ្ឌឯករាជ្យ ដោយសារតែចំណាស់នឹងគ្មានកម្លាំងកាយមាំមួនដូចពេលមុនលោកយាយបង្ហាញក្បាច់គុណដល់ពួកយើងប្រហែលមួយនាទីប៉ុណ្ណោះលោកយាយមានប្រសាសន៍ថាក្បាច់គុណដែលចេះមានក្បាច់គុណរបស់កតោក្បាច់ទ្វារ8និងក្បាច់ផ្សេងៗជាច្រើនទៀតសម្រាប់ក្បាច់គុណរបស់កតោវិញគឺបំបីចេញជាច្រើនរយមេទៀតដែលលោកចាំមិនអស់បាទអីក៏ក្បាច់ទៀតបានមិនស្ទុះទៅឆាប់ទៅ អ្នកស្រីខាត់សុកនីមជាកូនទី3ក្នុងចំណោមកូន4នាក់របស់លោកយាយសៅវ៉ាន់និយាយថាកាលពីមុនស្វាមីនិងកូនៗទាំងអស់មិនបានដឹងថាម្ដាយនិងភរិយាគាត់ចេះក្បាច់គុននោះទេពួកគេទើបតែដឹងក្នុងអំឡុងប្រាំមួយឬប្រាំពីរឆ្នាំចុងក្រោយនេះទេនៅពេលមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តមកបញ្ជើញលោកយាយឲ្យសម្ដែងនិងចូលរួមការសម្ដែងក្បាច់គុននៅរាជធានីភ្នំពេញ អ្នកស្រីសុកនីមនិយាយថាគ្រប់គ្នាពិតជាភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍បំផុតនៅពេលម្ដាយគាត់បញ្ចេញក្បាច់គុណគាត់លាក់រហូតតែដល់ទៅពេលក្រសួងគេចោះមក
cái tam sẽ chứ đừng tự quật trẻ nè bán con từng o nó đừng đẻ quật mình cua lẽ tụng con trai vậy chứ lục chi mình miên mầm non chay rụng lấy chầm lấy đừng có bách cồn đi bà con nó bỏ quật tí đầu dùng lửa hạt hòn muối chầm luôn ọt ao dê bà bạn na hơn bà họ cù mưa con bị chồng dân từng ọt kia bà nhom nhom ọt ao nhom thả công hạt đi có chăng thà mình ao đằng dân mà bà đằng đi thà chứ cằn châu đi thà non thì ấy chẳng bà ta ao lùi hiệp thả cà cù chẳng bà tam cà riệp rob rồi bà nẹt sợi sòng sợi nến trời chỉ khui rồi bà lùi dây sợi vốn riệp chom cù cứ xâm đại từ lời ca riêng cưỡng rộn đạp xâm rạp xanh bệnh bố chía đuông bờ lần bình yên cừu cún môn bêl chạp đám hát xâm đại các bạch cún rư bờ chút khả nìa khăn ông bêl riêng chom xanh cừu nè chút được cún ai át địch hán xô ba rừng mây cừu cún chôn sân thật đầm bày riêng chạp chạy chạm nâng miên sạch đầy khá hán rừng mòm khăn ông bêl bờ chút chia đạp hiệp chồng ai văn chờ nát mùi ơi ai văn đừng anh miền tăng bị bài say miền sập đập miền tăng bị tẩm bong cú côn đà nưng tận là miền tẩm bong miền ấy vẫn hiệp từng o gì tham mà từng o nó mong dạ là thơ đôn là thơ bài say là thơ mà lưu miền mà chọc đôi gì anh vẫn bờ bờ sân chỉ cần cần sập đài nưng tới tận là cất hiệp bởi ọt hiếp ọt cả ta ọt hiếp thư tâu cất nhưng bởi khẩn ta ôi thúc ọt bàn đè bởi khẩn ta cất thơ ca dì ca ôi mơ bà nắng tên là cất ôi thúc hợp đè cú nâng chân cú nâng khăn à cú cun cú đà nâng cứ thông trên kê con phó tài rồi dạp bêl bọn màn chạm trong cầu ní đôi xa tay với khăn tay chá lúc dây xa vốn bạc đi xa rôn ca anh chơi tư xâm đánh của bạch cun lục chi miền Prasa thả mình chọn rụm lực các bách côn tiền ní lang vinh tiền bị pin ní to tử lục chi chắp bà rắm tay bị thí bồn tiền đại đội bà đàm đòi bà chế bà rốt khăn ông phùm sọc rồi bỏ lục chi tay bồn nọ